ចុងចូលដាក់ផើណៅនេះផ្លឹបយកវិញទៅវាចុយម៉ែខ្លាចខ្លាចចុយម៉ែខ្លាចចុយម៉ែមកអូមកទៀតនឹងជាប់ពីណាទៀតហាយ៉ាទៀត Hello សួស្តីប្រិមិត្តវីប្រូក្រាមមកវិញចង់ចូលពេលដេមែនវ៉េសួស្តីប្រិមិត្តអរគុណស្វាគមន៍មកកាន់វីដេអូវីប្រូក្រាមយើងត្រឡប់មកជាមួយវីដេអូ Mobile Legends បានបាត់រយៈពេល4ថ្ងៃគឺដោយសារតែខ្ញុំទៅកំពង់ចាមអញ្ចឹងនៅក្នុងថ្ងៃនេះគឺយើងត្រឡប់មកជាមួយនឹង Hero ដែលបានជាប់គុកប្រហែលជាមួយខែជាងហើយឥឡូវគេបានប្រឡែងកាត់ទោសមកវិញហើយគឺ Hero Franco បាទ Franco បាត់មុខយូរគេពេញញោមភិចដែរនោះអញ្ចឹងយើងតោះយកមុនគេបាត់យកមុនគេដឹងអត់ហើយមើល Franco ចាំតិចបានលីងលេងដែរខាងយើង Ban Granger ហ៎ Ban អា Granger គ្នាយើងយកហើយប្រូជេសាន់ស៊ីននេះចេះឈ្មោះស្រៀងអា The enemy is banning. ជីសងស៊ីននេះអត់បានហ៎បានលេងបាត់ Your team is picking Granger Granger មុនដល់ The enemy is picking Bruno Please pick a hero មក Franco មិនបាច់ចាំពិចារណាច្រើនitem emblem tank អូខេបានខ្ញុំផ្ទះសារឲ្យខ្ញុំប្រញាប់បានទៅវិញបានលេង Franco ហ្មងមែនណានឹកវាមែនតើហ្មង5 seconds till the enemy reaches the battle អូខេបានយើងជឿទៅសារគេតេមកបានវិញសារគេតេមកចុយ A real fighter never runs fighter ចូល mid ប្រហើយហ៎ ណាត់ទេ គូប្រាណាគេហ្នឹង ដាក់ជាប់គូប្រាណែ បាទ ដល់មកចាប់ត្រីទៀត ដល់មកស្ទូចត្រីទៀត មកបាទ បាទណាតាបាទ ជួយបានទេប្រូអើយធ្វើម៉េចទេ អូ ប្រូណូ2ដងហើយ អារសាឡាតណោ Remedy just some rules cubs Bruno ប្រហែលនឹងងាប់បាត់ហើយ2ដង plan Bruno អូយយយយយមក Real fighter never Bruno គិនងាប់ហើយអើយ You have been slain មើលក្រែងចើណាមកងាប់អត់យល់មើលបំគេលេង An ally has been slain អាលាយ One shot one kill អំអំលេងចូលទៅវាយសត្វតអស់ឈាមហើយមកផ្ទះវិញទៅដឹងមួយមួយមួយបណ្ដាងមកទៀតហើយមកបាត់បណ្ដាងមីតនឹងលេងមិនខ្មិចទេបើតាក់កោពួកនឹងមករត់ហើយរត់ហើយខ្លាច់ដាក់អិនចលាមកមួយមកមួយទៀតអូកោភ្លើងអន់ក្រែងចើហើយឡាហក់មកទៀតហក់មកទៀតហើយហក់មកហើយខ្វាច់អូបាត់ដាងត្រូវមកបាល់របស់ប្រូណូបាល់វាឡងហ
បាល់ឡងគ្នាសតកាមចង្រិតផងមិញចាំស្អីស្អាងមួយចាំហាក់មកឡើយអូខេវាហាក់អុយយ៉ៃតោះ An enemy has been slain តោះមកយើងចាប់ទីវាហើយវាហាក់អុយយ៉ៃមិញគេដាក់អាទីវាហើយមិញ A real fighter never runs មកហើយមកហើយមកដុំចឹងមកហើយអាចគប់អូងងនេះទីទៀតងងអូអានចលាចូលខ្លួនវាអូខេណៃអូមានងងអានចលាចូលខ្លួនវាតែកកនេះសានតែកកតបបានឃើញអានោះគាត់ហៅអ្នកទាញអ្នកតែកកបាទមែនតែកឆ្កែអូថ្ងៃក្រោយដូរដាក់ style ក្បាច់តែកឆ្កែហ្មងអ្នកអូមកដល់ងោះបាទណា4 5នាក់អីចាអូទៅតាមបុកកន្លែងក្រែងចើណាអឺ very nice ណូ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 ណែអានោះហត់ហើយអានោះហត់ហើយផ្លាច់ triple kill បាត់ triple kill អីណាប្រែងកូនអ្នកវាយសោះហ្នឹងម៉ាក់អែមអាចដល់ប្រែងកូនលេងអែមអញ្ចឹងពីបាល់ប្រាំហ្នឹងនេះគេពីបន្ទប់ហ្នឹងពីនេះវាក៏លោតលោតហ្នឹងយកប៉ះប្រែងកូនចាប់ទីបោកកាច់លើអានោះមកទៀតអានោះមកទៀតចាប់ឲ្យទៀតឡើយការចាប់វាបានខ្ញុំហែទុកចាប់ទីស្អាតលោតមកឡើយនេះមកហើយលោតហើយលោតហើយលោតហើយបាទអេនជេឡាទៅរត់ទៅណាផ្លាច់រត់ទៅណាអរហៀនចូលងាប់ចូលងាប់តោះទៅរោប្រូណូទៀតតោះទៅរោរ៉ូណូដូតើរ៉ូណូវងទៅអូនចង់រត់ផងចង់រត់ផងទៅមកដំងវាយឆ្កែបាក់ស្ទាហែមកវិញតបាននឹងទៅវាយ play go aim ទៅវិញ program នៅខាងដែរ play go មិនបាន train ឡើងវិញទេមកជួបងមកជួយវាយ turret បៃសិនហីហត់ទៅក្រោយសិនចាំគប់ឡើងចាំតិចចាំតិចមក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 ចាប់ប្រណូជួយអានឹងភ្លេចអីទៅណាហែងចោលទៅណាតាមចាប់មកបានហ្នឹងហែងអូខេណៃអើយគ្វីនវាមកចាប់គ្វីនវាទៅទៅអូចាប់ទៅសមោវាទៅបាល់យកមិនចាប់ទៅតាណ៎ណែ Queen វាលោមកទៀតហើយនោះលោមកទៀតហាច់អាគូប្រែប្រែចាប់តាក់កោឲ្យមកវិញតបបាននេះនៅនេះអូហាយចាមកងាប់បណ្ដោយអឺហាច់បាត់បណ្ដោយហាយចាមកលបចូលហឹមមកជិះអីចេះ
អានោះនៅខៃវាទៅតតគេនៅក្នុងទូរ៉ែតងាប់អាជូអ៊ីមានចាំងទៀតមួយថ្ងៃគេបងរត់ថេតមកទេពួកនេះឡូឈាមមកលេងហីងាប់ហើយអមអមរបៀបចាំងហីងាប់ហើយនេះទៅបាប់ហើយបងឯងចាដាក់ងាប់ទៅញ៉េបងណាទៅងាប់លើណាទៀតគេព្រួនRamitage just some rules, cubs. Tang put the red mod. Coi hai yam mà tiếp. Chắp quay nó 1 mà. Ủa ai tỏ chênh cuột. Dạ dạ dạ, kia hiên này kia hốt. Kia hiên này, ôi trời ơi. Mà ơi. Trời trời mẹ 3 4 nè. Rồi rồi. Mùi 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 xuống là trời ơi. អត់មានចាំមនុស្សចឹងអូអានោះវាដកព្រលឹងមិញហ្នឹងហើយអារបល់យកឃើញសមល់វាព្រាលៗស្មានបានមិញមិនដេញគ្វីនទៅវាមកខាងក្រោមមកមកនេះច្រាមទៅមិញមកទីគេឲ្យហ្នឹងមកចាប់វាមិញចាប់ដល់ខែពួកនឹងចាប់ឲ្យវាមិញងប់នេះចាប់ហាយ៉ានេះនេះអានោះមកតែចាប់ហាយ៉ានេះផ្លាច់គ្មានមកទឹកទេអើមកទៀតនេះមកវិញមកទៀតអូយចាប់មកងប់ឲ្យប្រដៅមានអ្នកជួយមកអូលោកមកចូលងប់ឲ្យប្រដៅកយមកហើយអីអូអេនជេឡាមកទៀតទៅកញ្ញាជួយមកកន្លែងចើកែបាញ់ដល់ដល់មកគ្រាប់ងាប់តាំងពីយូរតែស្កាយទៅទៀតហើយតែតាក់កោអូអានេះបើសិនដាក់ចេញស្គីនចេញស្គីនកាន់បេមកយាងហើយទៅណោជួយអត់ដាញ់ងាប់បាត់មិញខាងនោះអេនជេឡាចូលហ៎កុំឲ្យបានវាយងាប់បានមិញអាហើយយ៉ាមែនណាហ្វ្រេនកូបើចេញអាស្គីនអុយអត់បានចេញវានឹងទៀតអាការ៉េវាយដល់ឈ្នះវាទេអ្នកអស់ហ្នឹងវាចេញពីទូរ៉េតមកវាយមកឈ្នះវាវាយតែខ្វល់មួយវាណាYeah. One shot, one kill. មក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 តែខ້ອຍវិញគេរត់ថេតមកងាប់ចុយមកឡើយរ៉ាមីតិចមកតែចើហ្វាមមកបើក្រុមទាំងអស់លេងញ៉មអីយ៉ានេះទៀតអមហ្វ្រេនកូមានស្គីនដាក់បេឡូយនេះទុយតាមរត់តាន់លបយោអាយដើរលឿនមែនមកហាយ៉ាមកទៀតមកជើងអាតាណាកញ្ញាឈេកញ្ញាតាណាកញ្ញាអូនៅសបរណូទៀតមកចោលបាត់ហើយ
you guys a lesson. Come and teach you some rules, cub. មើលខែក្រោយអ្នកនរនេះមានឲ្យ skin Franco ដៃមួយជើងចង្វាក់ដៃមួយជើងទៀតកាត់បីដៃ skin ដាក់តែឆ្កែ And to teach you guys a lesson. Step me in មួយអញ្ញងងាប់3ដងណាយកអំពីមកបែបនេះចាប់ត្រង់យ៉ាងនេះ Your team destroyed the turret. ជាគុននៅខាងណាបងមកចាប់គ្នាវាមួយសិនអូមកហើយតែនឹងមកពីណាទេអូចាប់អូនចេឡាមកទៀតហើយចាប់បានដល់គ្នាអូកញ្ញាកញ្ញាទៅណាកញ្ញាគេតាមបីកន្លែងចើអត់តាន់តាមមិនតកន្លែងចើគេអំអំយ៉ាយ៉ាហើយយ៉ាអ៊ុយដាច់មកអានោះមកមិនចាក់កោបែណាមកទៀតអូដល់បាទចាប់ព្រាវដោយសារវាគ្នាគេ3នាក់កន្លែងហ្នឹងជាសារហើយយ៉ាវានៅក្នុងខ្លាញ់ងងចាប់ព្រាវចោលក្លោបានហ្នឹងអុយកណៃចុះចុះដាក់ផើណៅនេះលុបកណៃខ្លាចហើយយ៉ាមកប្រហើយគ្នាគឺច្រើនណាស់លោអូគ្នាយើងសង្ងំស៊ីបាយស៊ីអីតាណាណាសង្ងំស៊ីនោះបចុកក្រុមណែណៃទៅបោលចោអមអមអូកមកតន់អើយអើយទៅសិនហ៎កើតតែយើងងងគ្នាប្រណាមកជួយយើងចាប់សัตว์វាចោលងាប់ឡើយកន្លែងចើងាប់ជួយម៉ែឡើយទៅបាត់ហុយមកទៅផងស្មើទៅមិញបងម៉ែបាទដាក់ចូលវាយគេក្នុងផ្ទះហ្មងខ្លាំងចុយម៉ែអឺដាច់ថ្ងៃទៀតបងហើយអើងាប់ថ្ងៃបងហើយស្លាប់ហ្នឹងហើយអើយទីមួយទីមចាប់មកក្រែងចើខាងខ្ញុំចាប់មកវាវាយហើយវាមកហ្វាមសัตว์នៅខាងក្រោយរហូតតោះគេវាយឡើងដាច់មកធីមត្រង់ខ្ញុំងាប់ជាមួយងាប់ឡើងលីងចាំមកទីសិនងាប់ទេម៉ៃរត់ទេអញអីម៉ៃមកចាប់ឯឡៃហ្នឹងមកអឺតាណានេះតាណាតាណាហោមកទៀតហើយហោមកទៀតហើយអត់ទៅថែកាត់ងប់ហ៎យកវិញទៅវាចុយមកខ្លាចចុះខ្លាចចុយមកខ្លាចចុយមកមកចុយមកគេប្រែកោដូចឃើញដូចឃើញដៃទៅសោះចាអើប្រែកោល្អគ្វីនវាមកឃើញប្រែកោដូចឃើញដៃទៅសោះចាអឺតៃតែជូគេគេទៅកោតក្នុងទូរ៉ែគេនេះឡោមើលចាHuh!
អត់ទេអូមកទេនឹងជាប់ពីណាទេហាយាទេជួយអឺអានោះសមត្រអត់បាត់អូងាប់អាលីខែងណាមកវាយអីមិនងាប់ទេហ៎បណ្ដាងជួយបណ្ដាងអឺនឹងដាក់ទៅឯងទៅវិញឯងទៅវិញឯងមកអ្ហ៎ពេលវាមកអើងាប់ប្រហើយអូជីវិត2វាយនឹងឯងមួយស្មើមកពីរនាក់បណ្ដោយអូវា3នាក់អេនជេឡាចូលខ្លួនវាមួយទៀតបាល់ចូលមកប៉ា Franco សាហាវជាងយមរាជនៅចាញ់គេទៀតណាមកប៉ាក្រែងចតប៊ីលអាយធីមឡើងឈៀមទេលោកប៊ីលអាយធីមមានប្លាតដាស់យ៉ាងមកមានអាយធីមឡើងឈៀមចាប់មកចាប់មកទៀតដល់ពីណាប្រូណូរងវគ្គនេះអុយម៉ែជាប់ពីណាគឺងាប់ពីណោះងងតោះចូលទៅអូគូប្រាមកលេងហៀនខ្លាចហើយមែនពេលមកហ្វ្រេងកូខ្លាចហ្មងតោះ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 ចូលទៅចូលមកតាមទៅ teach you guys a lesson initial retreat ូអាយចេះហត់ផត់ឯងហាយ៉ាមិញមកទេឡាមកទេឡាតាក់បានត្រៃមួយមកទេឡាយូយូយូឈឺអូយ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  team destroyed a turret រតនាឯងរតនាឯងហើយរតនារតនាឯងវិញវាមកឲ្យប្រយ័ត្ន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 អត់មានក្បែរសោះចាប់ហើយចាប់ឲ្យជាប់បេហើយចុយម៉ៃឡើយចាប់ឲ្យជាប់បេហើយយ៉ាមកទៀតឡើយហើយយ៉ាមកទៀតឡើយអីយ៉ាយ៉ាសេកេសេកេផ្លាច់ទៅណានេះអូមកវិញអូទៅជាប់ទៀតអឺជាប់ត្មោបដាងឲ្យរត់មួយទៀតល្មមចូលអាចកន្លែងយកអោជីវិតថ្លៃចឹងណាអណិតហាយាចុយមកអមកទៀតជាប់ថ្លៃអមកទៀតអូប្រូណូអូ my god អាយងប់ហើយអូអរៃអរៃអមកទៀតពូប្រាមទៀតចុយវ៉ាចាប់ស្ដាច់ចាប់ស្ដាច់ស្ដាច់ចាប់តែស៊ីអូអមហាយាទៀតអូអនុរត់រួចចុយមកកលាំងចុយមកអូយសោះតណោះអញចាប់បានប្របានហើយយ៉ាងទៀតទៅបាន4ជាប់គ្នានេះ4ទួនទួននេះអបថៃមកមួយទៀតឡើយបបថៃមកមួយទៀតឡើយហើយក្រឹបអូយអូយអត់បងអ្នកកងនេះស្ទើរតិចមិញពូដល់មិញអែមកនេះបាយត្រែវាបាយត្រែវាយ៉ាតណាទៀតជាប់មួយទៀតហើយអត់ចាប់រូណូចាប់រូណូខប់ពូទៅជាប់មកប្រូណូមួយទៀតមិញចុយម៉ែណាមិនហៅស្ដាច់ដាច់ចាប់ចាប់ឲ្យជាប់បេហើយ
ាត់ MVP ទេអ្នកខ្ញុំបាន9ចុច Big MVP កន្លែងចូលវាបាន11 kill គេទៅសាហាវតើនឹងចាប់ច្រក B មិញចង់80អ្នកមិញពួកនឹងខ្លាចចុចអូខេអញ្ចឹងវីដេអូ Mobile Legends មួយនឹងក៏មានប៉ុណ្ណឹងសង្ឃឹមតអ្នកខ្ញុំនឹង like ក៏បានច្រើននៅក្នុងវីដេអូនេះហើយយើងនឹងមកជួបជាមួយនឹងវីដេអូយើងដូចរាល់ដងដដែលគឺយើងមកវិញហើយបាទចង់អរគុណមែនតើសម្រាប់ការតាមដានទស្សនាពីខ្ញុំបាទ V Program សូមអរគុណនិងសូមគោរពលាជួបគ្នានៅវីដេអូក្រោយបាយបាយ